សេចក្តីជូនដំណឹងនិងគោរពអញ្ជើញចូលរួមពិធីបុណ្យខួប45ឆ្នាំនៃជនភៀសខ្លួនខ្មែរនៅប្រទេសស្វីសនិងបុណ្យគម្រប់ខួប40ឆ្នាំនៃមណ្ឌលវប្បធម៌ខ្មែរស្វីសយើងខ្ញុំទាំងអស់គ្នាជាប្រសងលោកអាចារ្យគណៈកម្មការវត្តសង្ឃារាមនៃមណ្ឌលវប្បធម៌ខ្មែរនៅស្វីសមានកតញ្ញូសូមប្រគេននិងជូនដំណឹងដល់ប្រជាជនបងប្អូនយេតាទូមៀមិនខ្មួយនិងញាតិមិត្តជិតឆ្ងាយឲ្យបានជ្រាបថាយើងខ្ញុំបានព្រមព្រៀងគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើនៅពិធីបុណ្យគម្រប់ខួប45ឆ្នាំនៃជនភៀសខ្លួនខ្មែរនៅប្រទេសស្វីសនិងបុណ្យគម្រប់ខួប40ឆ្នាំនៃការបង្កើតមណ្ឌលវប្បធម៌ខ្មែរគឺវត្តសង្ឃារាមនៅប្រទេសស្វីសយើងខ្ញុំសូមគោរពនិមន្តប្រជាជននិងអញ្ជើញបងប្អូនយាយតាពូមីមិញកូនក្មួយនិងញាតិមិត្តជិតឆ្ងាយមកចូលរួមក្នុងកម្មវិធីបុណ្យនេះឲ្យបានច្រើនកុះកត្រេកអរអនុមោទនាជ្រះថ្លាក្នុងការធ្វើបុណ្យឲ្យទានរក្សាសីលនិងចម្រើនមេត្តាភាវនារួមតោការជួបជុំគ្នាសប្បាយរីករាយក្នុងកម្មវិធីរៀបរៃសមោសោផងដែរកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃសៅរ៍9កើតខែជេសឆ្នាំរឿងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី15ខែមិថុនាឆ្នាំ2024ចាប់ពីម៉ោង10ព្រឹកតទៅទីកន្លែងគឺជួសសារនៅក្បែរវត្តសង្ឃារាមនៅក្នុងភូមិដែលមានអាសយដ្ឋានមេសវិហារអង្ជែលបស្ក្រា357វ៉ាលថើសហ្វីលសូវធួនកម្មវិធីបំមេកប្រារព្ធធ្វើដោយជួបជុំញាតិមិត្តជិតឆ្ងាយនិមន្តព្រះសង្ឃគោចរបណិបាតធ្វើវត្តនមស្ការសមាទានសិលវេពុទ្ធប្រទានចង្ហាន់ព្រះសង្ឃអតិបន្ទកុសលដល់ទុតិយការីជឿនទាំងឡាយក្នុងសង្សារវឿតនៅវិនាម៉ោង10ព្រឹកម៉ោង12ពិសារអាហារថ្ងៃត្រង់សាមគ្គីម៉ោង18ល្ងាចកិច្ចចាប់ផ្ដើមកម្មវិធីពេលល្ងាចម៉ោង18:15នាទីសន្ទរកថាស្វាគមន៍ភ្ញៀវកិត្តិយសនឹងចាក់ផ្សាយរូបភាពត្រូវើកជឿនភៀសខ្លួនខ្មែរដែលមករស់នៅប្រទេសស្វីសម៉ោង19:00នាទីយប់ការប្រគំតន្ត្រីបុរាណនិងសម្ដែងរបាំប្រពៃណីខ្មែរ
ម៉ោង20គឺម៉ោង8យប់រឿងកំសាន្តសប្បាយរីករាយជាមួយក្រុមតន្ត្រីដួងតារានិងតារាចម្រៀងចម្រុះផ្សេងផ្សេងក្នុងរាត្រីសមោសលោហតដល់ម៉ោង10យប់បញ្ចប់កម្មវិធីបញ្ជាគណៈកម្មការមានលោកមហោបាហាបង្អែមនំនិងភេសជ្ជៈពេលល្ងាចការចូលរួមរួមកំសាន្តក្នុងរាត្រីសមោសនេះគឺមិនមានគិតថ្លៃអ្វីនោះទេគឺសូមអញ្ជើញចូលរួមដោយមេត្រីភាពសូមអញ្ជើញចូលរួមដោយសប្បាយរីករាយសូមអញ្ជើញចូលរួមក្នុងកម្មវិធីនេះដោយសេរីព័ត៌មានបន្ថែមសូមតេតើងគណៈកម្មការយឺមខ្ញុំនៅមណ្ឌលវប្បធម៌ខ្មែរស្វីសដែលមានលេខទូរស័ព្ទ044 36 35 900ម្ដងទៀត044 36 35 900ឬក៏ទាក់ទងតាមគណៈកម្មការលោកឆ្លងសុទី079 693 7945ម្ដងទៀតលោកសុទី079 693 7945លោកលើយ៉ាងនេះ076 511 1739ឧបាសិការស់សំនី079 831 5359សូមជួនជាដំណឹងសូមនិមន្តនិងសូមគោរពអញ្ជើញបងប្អូនជឿនរួមជាតិខ្មែរជាហោហែទូទាំងប្រទេសស្វីសឬនៅក្នុងប្រទេសនានាសូមអញ្ជើញមកចូលរួមក្នុងកម្មវិធីបំខូប45ឆ្នាំនៃជួនភីខ្លួនខ្មែរនៃប្រទេសស្វីសនិងបំគម្រប់ខូប40ឆ្នាំនៃមណ្ឌលវប្បធម៌ខ្មែរនៅស្វីសនាថ្ងៃសៅរ៍9កើតខែជេឆ្នាំរឿងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី15ខែមិថុនាឆ្នាំ2024កម្មវិធីកិច្ចសាសនាផ្សេងៗចាប់ពីម៉ោង10ព្រឹកតទៅនោះដល់ពេលយប់គឺមានសិល្បៈតន្ត្រីបុរាណនិងតន្ត្រីសម័យគឺកម្មវិធីរាត្រីសមោសកម្មវិធីនេះគឺសូមអញ្ជើញចូលរួមដោយសេរីគឺមិនមានទឹកថ្លៃអ្វីនោះទេអាស័យហេតុនេះយើងខ្ញុំជាគណៈកម្មការរៀបចំពិធីបុណ្យខួប45ឆ្នាំនៃជួនភីខ្លួនខ្មែរនៅប្រទេសស្វីសនិងបុណ្យគម្រប់ខួប40ឆ្នាំនៃមណ្ឌលវប្បធម៌ខ្មែរនៅស្វីសសូមអញ្ជើញបងប្អូនជួនរួមជាតិខ្មែរចូលរួមកម្មវិធីបុណ្យនេះហើយបានច្រើនកុសកត្រេកអរសាទរអនុមោទនាជ្រះថ្លាក្នុងការធ្វើបុណ្យ
ឲ្យទានចម្រើនមេត្តាភាវនាផងជាបំណងដើម្បីសាមគ្គីភាពដើម្បីភាតរភាពនិងដើម្បីសេចក្តីសប្បាយរីករាយក្នុងការរួមរំគ្នាក្នុងការរំលឹកនឹកនៅអនុស្សាវរីយ៍ដែលយើងបានមករស់នៅលើទឹកដីនៃប្រទេសស្វីសក្នុងនាមជាជនភៀសខ្លួនខ្មែរអស់រយៈកាល45ឆ្នាំមកនេះផងដែរហើយជាហោហែក៏ដើម្បីរក្សាប្រពៃណីទំនៀមទម្លាប់ផ្សារភ្ជាប់ទៅនឹងសិល្បៈវប្បធម៌តន្ត្រីបុរាណសម័យនិងការអប់រំផ្សព្វផ្សាយនៅសិល្បៈវប្បធម៌ខ្មែរជាហោហែក៏ដើម្បីរក្សាការពីនៅព្រះពុទ្ធសាសនានៅវប្បធម៌ជាតិខ្មែរហើយបានគង់វង្សរីកចម្រើនជាហោហែតរៀងទៅផងដែរសូមអរគុណសូមអរព្រះគុណ